ស្សជាម្ចាស់នៃលុយចុះហេតុអីបច្ចុប្បន្នមានមនុស្សច្រើនអ្នកត្រូវបានលុយធ្វើបាបបាទអ្នកខ្លះនិយាយរួមដេកអត់លក់ទេអ្នកខ្លះស្រកគីឡូអស់ហើយហើយបើអ្នកខ្លះគឺឡើងឈាមហ្មងដោយសារលុយបាទលុយកំពុងធ្វើបាបមនុស្សច្រើនមែនទែនហើយនៅក្នុងសៀវភៅនេះសៀវភៅលុយពិតនេះគាត់បាននិយាយថាមនុស្សគឺជាម្ចាស់នៃលុយចុះហេតុអីបានជាអ្នកទាំងអស់គ្នាបើគ្នាយើងមួយចំនួនភាគច្រើនប្រហែលជាត្រូវបានលុយធ្វើបាបដោយសារអី បាទអរគុណបងអឺវាតាក់ទងនឹងផ្នត់គំនិតការគិតទៅលើរឿងលុយកាក់របស់គាត់តាក់ទងនឹងការគ្រប់គ្រងលុយការចាត់ចែងលុយរបស់គាត់ណាអញ្ចឹងជាទូទៅអឺមិនបានយើងរកលុយបានយើងចេះតែជួបបញ្ហាវាមិនមែនតែយើងរកលុយបានតិចទេបងអ្នកដែលរកលុយបានច្រើនក៏នៅតែជួបបញ្ហាដែរការដែលរកលុយបានតិចជួបបញ្ហាដល់ពេលគាត់រកលុយបានច្រើនគាត់នៅតែអត់សល់ដោយសារតែគឺគាត់អត់ដឹងពីរបៀបនៃការចាត់ចែងលុយ ឲ្យបានល្អកាលណាតែយើងអត់ចេះចាត់ចែងនេះយូរជួបបញ្ហាច្រើនហើយតែបើអ្នកដែលគេចេះចាត់ចែងប្រាក់ខែគេ250ក៏គេគេរស់នៅគេមានអារម្មណ៍ស្កប់ចិត្តដែរបាទវាខុសគ្នាបែបហ្នឹង អ្នក250ក៏គេសប្បាយចិត្តដែរ បាទ អ្នក250ក៏លុយធ្វើបាបអត់កើតដែរបើអ្នកខ្លះប្រាក់ខែច្រើនហើយត្រូវបានលុយធ្វើបាបទៀតជាពាក់បំណុលច្រើន បាទ សងគេអត់រួច បាទ នោះគឺលុយធ្វើបាបហើយធ្វើយ៉ាងម៉េចទៅដើម្បីកុំឲ្យលុយធ្វើបាប បាទដើម្បីកុំឲ្យលុយធ្វើបាបគឺយើងចេះគ្រប់គ្រងចាត់ចែងលុយអឺចាត់ចែងលុយនោះមិនគឺមិនន័យថានៅពេលដែលយើងរកលុយបានឥឡូវបើយើងគិតថាយើងបើគិតថាអឺរកលុយបានសម្រាប់តែចាយអ្នកដែលគិតបែបហ្នឹងគឺតែងតែជួបបញ្ហាហើយអត់អត់ងាយមានបានដូចគេទេបើយើងគិតថារកបានសម្រាប់ចាយកាលណាតែគាត់ចាយចាយអស់ហើយចាយអស់អត់មានលុយសល់ជាប់ខ្លួនយើងជួបហេតុការណ៍ច្រើនណាស់បើនៅនោះថាអ្នកជិះឡានខូចឡាន បាទ បាទអ្នកអ្នកខ្លះធ្វើការទៅធ្លាក់ខ្លួនឈឺ អញ្ចឹង បើអត់លុយគឺគ្រោះថ្នាក់ហ្មង អញ្ចឹងចង់គ្រប់គ្រងលុយឲ្យបានចាយកុំឲ្យអស់ពីខ្លួន បាទចាយកុំអស់ពីខ្លួនដូចនៅក្នុងសភៅលុយពិតនេះគឺមានវិធីសាស្ត្រដែលសាមញ្ញសាមញ្ញដែលប្រជាជនយើងគឺគាត់អនុវត្តគឺត្រូវក្នុងកលៈស័កគាត់សភៅនេះវាល្អត្រង់ថានិពន្ធអ្នកនិពន្ធគឺជាកូនខ្មែរនៅក្នុងស្រុកខ្មែរបរិបទស្រុកខ្មែរអញ្ចឹងនៅក្នុងសភៅនេះអ្វីដែលគាត់យកទៅអនុវត្តនោះគឺអនុវត្តបានដូចឥឡូវបើសិនជាយើងអត់ដឹងអាធ្វើម៉េចទេនៅក្នុងរូបមន្តសភៅនេះគឺដកឲ្យទាន់បានន័យថានៅពេលដែលប្រាក់ខែចូលគាត់ដកអន្សំមួយផ្នែកតូចមុននឹងចំណាយតែពិតអាការដកអន្សំនេះវាមានឥទ្ធិពលហ្មងវាគឺជាផ្លូវមួយដែលអាចផ្លាស់ប្ដូរអាហិរញ្ញវត្ថុរបស់យើងហ្មងធ្វើឲ្យយើងចាប់ផ្ដើមសល់នៅពេលដែលយើងសល់លុយយើងមានឱកាសច្រើនយើងធ្វើឲ្យជីវិតយើងគឺរីកចម្រើនអាការអន្សំនេះឲ្យយើងវិនិយោគទៅលើចំណេះជំនាញឲ្យយើងរកលុយបានច្រើនហើយការអន្សំជាគ្រាប់ពូជជួយទៅដល់ការបង្កើតអាជីវកម្មការវិនិយោគតាមរយៈលុយសន្សំរបស់គាត់នឹង បាទតគ្នាចេះដាំដើមលុយនៅក្នុងសភៅលុយពិតនេះគឺតគ្នាចេះឲ្យសន្សំសិនសន្សំហើយយកវាធ្វើគ្រាប់ពូជគ្រាប់ពូជហើយវាដុះដាលផ្សេងផ្សេងទៅតគ្នានឹងមានលុយច្រើននៅពេលហ្នឹងលុយអត់ធ្វើបាបទេអញ្ចឹងបាទតគ្នាអានសភៅថា មនុស្សទី1បាទភ្ញាក់ឡើងម៉ោងម៉ោង7ព្រឹកភ្ញាក់ឡើងភ្លាមគឺទូរស័ព្ទភ្លាមហ្មងបាទគឺចាប់ទូរស័ព្ទឡើងភ្លាមអត់តន់គិតរឿងអីទេគិតតែរឿងបើកទូរស័ព្ទអូសបាទអូសទូរស័ព្ទតាមដានតែរឿងគេ បាទតាមដានតែរឿងអាស្រូវបាទតាមដានតែរឿងអវិជ្ជមាន បាទដល់ពេលអញ្ចឹងទៅបាទតាមរហូតដល់អ្នកខ្លះម៉ោង7រហូតដល់ម៉ោង8 បាទគឺតាមដានហ្នឹងបើកទៅអារម្មណ៍បាទមួម៉ៅតែម្ដង បាទទៅពេលយើងមើលអារឿងអាក្រក់អាក្រក់បាទរឿងអវិជ្ជមានច្រើនហ្នឹងណាវាធ្វើឲ្យអារម្មណ៍យើងគឺមួម៉ៅព្រលឹមឡើងហ្នឹងគ្រាន់តែភ្ញាក់ព្រលឹមឡើងភ្លាម1ម៉ោងហ្នឹងគឺចាយពេលបាទបង្កើតរឿងមួម៉ៅបាទទៅហើយអ្នកទី2វិញបាទគេគេភ្ញាក់បាទតាំងពីម៉ោង6ហ៎បាទភ្ញាក់ម៉ោង6ភ្លាមគេហាត់គេហាត់ប្រាណ អញ្ចឹងគេហាត់ប្រាណអស់1ម៉ោងគេហាត់ប្រាណអស់កន្លះម៉ោងជាងបាទអញ្ចឹងការហាត់ប្រាណទៅគឺធ្វើឲ្យបែកញើសបែកញើសវាធ្វើឲ្យអារម្មណ៍ល្អបាទសុខភាពល្អអារម្មណ៍ល្អអញ្ចឹងអ្នកទី2ណាបាទហើយម៉ោង7គេចាប់រៀនជំនាញព្រលឹមព្រលឹមឡើង បាទអ្នកទី2នេះគឺគេអត់តាមដានរឿងរឿងរបស់អ្នកដទៃទេ បាទគេអត់ចំណាយពេលអូសទូរស័ព្ទទេ បាទគេចំណាយពេលរៀនជំនាញបាទគេមើលបាទវីដេអូដូចខ្ញុំធ្វើជូនអញ្ចឹងបាទរៀនជំនាញអឺកសាង YouTube ឃើញទេបាទរៀនជំនាញអឺអឺតាមរយៈសភៅបាទតាមរយៈវគ្គអនឡាញបាទគេចំណាយមួយថ្ងៃ1ម៉ោងមួយថ្ងៃ1ម៉ោងបាទមុនទៅធ្វើការគេហាត់ប្រាណ បាទហើយអ្នកទី1មិញហ្នឹងអត់ទេបាទគឺបដែតទៅតាមបាទរវល់ដូចគ្នាអញ្ចឹងតោះគ្នាមើលពីរអ្នកនេះរវល់ដូចគ្នាអញ្ចឹងប៉ុន្តែអ្នកទី1បាទពេលដែលគាត់ទៅធ្វើការអារម្មណ៍គាត់អត់សូវសប្បាយចិត្តទេបាទវាមួម៉ៅបាទហើយអ្នកទី2វិញអត់ទេគេត្រូវធ្វើការដោយស្វាហាប់ដោយសារគេបានហាត់ប្រាណអារម្មណ៍គេល្អគេបានរៀនជំនាញគេមានជំនឿចិត្តជាងមុនបាទគេរៀនតាមសៀវភៅបាទគេអានសៀវភៅមេដែកបាទគេអានសៀវភៅអឺលំហូរចិត្តបាទហើយគេរៀនវគ្គអនឡាញបាទវគ្គអឺកសាង Facebook បាទវគ្គកសាង YouTube បង្កើតចំណូលតាម YouTube ហ្នឹងបាទគេនាំគ្នារៀនហើយគេទៅធ្វើការដោយស្វាហាប់ហើយទេបាទហើយទៅធ្វើការសំបីតែរបៀបធ្វើការក៏ខុសគ្នាដែរបាទអ្នកទី1ទៅធ្វើការអារម្មណ៍ឆេវឆាវបាត់ទៅហើយបាទអ្នកទី2គេទៅធ្វើការដោយស្វាហាប់បាទកាលណាទឹកមុខយើងល្អយើងជួបសុទ្ធតែរឿងល្អល្អកាលណាទឹកមុខយើងវាមួម៉ៅបាទនេះអានេះវាជ្រួញបាទគឺគឺមួយថ្ងៃហ្នឹងគឺវាជ្រួញទៅតាមនឹងឯងបាទអឺលទ្ធផលគឺវាជ្រួញអញ្ចឹងអ្នកអ្នកទី1ធ្វើការលទ្ធផលគឺជ្រួញអ្នកទី2បាទគឺលទ្ធផលអត់ទេបាទគឺគេទទួលលទ្ធផលច្រើនហើយយើងថាអឺមុខមានហុងស៊ុយណាបាទមុខមានហុងស៊ុយគឺអ្នកទី2មុខខ្វះហុងស៊ុយគឺអ្នកទី1អត់ទេបាទហើយតទៅពេលអញ្ចឹងទៅរវល់មួយថ្ងៃដូចគ្នាលទ្ធផលគឺអត់ដូចគ្នាទេបាទហើយអ្នកទី1ទៅផ្ទះវិញណាមិនងាយគេងទេអ្នកទី1ហ្នឹងបាទភាគច្រើនម៉ោង10ម៉ោង11អីហ្នឹងគាត់នៅអូសអាអាបាទអាអូសហ្នឹងវាងាយណាបាទនៅតែអូសមើលតែរឿងគេហ្នឹងបាទម៉ោង10ម៉ោង11អត់តន់ចូលគេងទេអ្នកទី2គឺគេមានម៉ោងគេច្បាស់លាស់គេចូលគេងម៉ោង9បាទឬក៏9កន្លះឃើញទេបាទគេទៅបាទអឺអ្នកអ្នកទី2គេទៅផ្ទះវិញបាទប្រសិនបើមានប្រពន្ធមានកូនគេចំណាយពេលមួយប្រពន្ធកូនហ្នឹងគេចាយពេលអប់រំកូនទៀតអ្នកអ្នកទី2ណាបាទគេចាយពេលជាមួយកូនដើម្បីឲ្យកូនមានក្បួនដែលខ្លួនឯងបានរៀនឃើញទេអញ្ចឹងគេរៀនហើយគេយកអាក្បួនហ្នឹងយកទៅបរៀនកូនទៀតឃើញទេញ៉ាំបាយជាមួយកូនឃើញទេបរៀនកូនបាទកូនញ៉ាំបាយហើយចំណាយពេលអានសៀវភៅជាមួយនឹងកូនតទៅពេលអ្នកទី1វិញអត់ទេបាទម៉ោង5ចេញមិនតាន់ទេទៅបាត់ហើយបាទចេញពី office ទៅបាត់ហើយម៉ោង5មិនតាន់ទេចេញពី office ទៅបាត់ហើយទៅណានោះទៅកន្លែងជុលកែវបាទទៅកន្លែងជប់លៀងបាទទេបាទហើយងាកជប់លៀងជប់លៀងបាទមួយអាទិត្យជប់លៀង3 4ដងឃើញទេតោះនេះឃើញអ្នកទី1គឺចឹងរវល់ហ่ะបាទអ្នកទី1រវល់ហ่ะអាណែរវល់ខុសពីអ្នកទី2អ្នកទី2គាត់រវល់ចាយពេលជាមួយនឹងប្រពន្ធកូនបាទអភិវឌ្ឍកូនហើយដោយទាំងអស់គ្នាបានដឹងហើយរឿងកូននេះគឺជារឿងអនាគតសម្រាប់ស្រុកខ្មែរយើងបាទសូមទាំងអស់គ្នានាំគ្នាយកកូនឲ្យច្រើនបាទហើយធ្វើដូចអ្នកទី2នេះបាទធ្វើដូចអ្នកទី2នេះទាំងអស់គ្នាចាយពេលអប់រំកូនកូនអ្នកនឹងក្លាយទៅជាទ្រព្យដ៏មានតម្លៃពេលដែលវាធំឡើងឃើញទេបាទអញ្ចឹងយើងរស់នៅបាទមនុស្សពីរអ្នកនេះរវល់ដូចគ្នាប៉ុន្តែម្នាក់ទី1បានតែរវល់ទេដោយសារគាត់រវល់ខុសក្បួនអ្នកទី2គាត់រវល់ដែរប៉ុន្តែ productive បាទគេមានប្រសិទ្ធភាពការងារណាគេមានលទ្ធផលច្រើនជាងអ្នកទី1នេះហើយដែលធ្វើឲ្យវាសនាមនុស្សខុសគ្នាមេឃនឹងដីរយៈពេល10ឆ្នាំទៅមុខទៀតបាទនេះតោះនេះឃើញតែមួយថ្ងៃខ្ញុំនិយាយមិញតែមួយថ្ងៃឯងទម្លាប់តែមួយថ្ងៃមើលទៅខុសគ្នាវាមិនសូវខុសគ្នាបាទម៉ាននេះលទ្ធផលណាមួយថ្ងៃប៉ុន្តែរយៈពេល10ឆ្នាំខុសគ្នាឆ្ងាយណាស់បាទអញ្ចឹងតើអ្នកទាំងអស់គ្នាបាទជាមនុស្សទី1ឬក៏ជាមនុស្សទី2ប្រសិនបើជាមនុស្សទី1សូមទាំងអស់គ្នានាំគ្នាផ្លាស់ប្ដូរខ្លួនឯងឡើងបាទដើម្បី10ឆ្នាំទៅមុខចំណូលអ្នកទាំងអស់គ្នាខុសគ្នា1ជា10គឺនៅពេលដែលទាំងអស់គ្នានាំគ្នាធ្វើជាមនុស្សទី2